អ្នកកែងើហេងមុខសូមប្រុងប្រយ័ត្នអុកញ៉ាសាស្ត្រាចារ្យហុងស៊ុយតាមបែបវិទ្យាសាស្ត្រអ្នកគ្រូលងណាលីចេញសារដាស់តឿនបែបនេះសូមប្រុងប្រយ័ត្នឲ្យមែនទែនអ្នកដែលទៅកែងើហេងមុខបើកែត្រូវនឹងរីកចម្រើន តែបើកែខុសនឹងជួបរឿងបែបនេះនេះបើតាមអុកញ៉ាសាស្ត្រាចារ្យហុងស៊ុយតាមបែបវិទ្យាសាស្ត្រអ្នកគ្រូលងណាលីបានមានប្រសាសន៍ថាសូមប្រុងប្រយ័ត្នក្នុងការកែងើហេងមុខបែបខុសៗនឹងនាំឲ្យយើងមានបញ្ហា តែបើយើងកែត្រូវនឹងនាំឲ្យយើងរីកចម្រើន លាក់ស៊ីឲ្យជាប់ចូល3ទៅ4ឆ្នាំហើយណាបងប្រើអីក៏អត់ត្រូវដែរខ្ញុំប្រើអីអត់ត្រូវផងតែដល់ពេលខ្ញុំប្រើ foam នេះខ្ញុំមានអារម្មណ៍មួយថាថ្លាមុខហើយនឹងវាកាត់បន្ថយម្ដងតិចម្ដងតិចគេថាខ្ញុំប្លែកច្រើនអញ្ចឹងណាបងនិយាយទៅបើថាភាគរយគឺអាច8ទៅ90អត់បាត់ច្រើនមែនតើហ្មងហើយមានអារម្មណ៍ថាខ្លួនឯងពីមុនហើយឥឡូវខុសគ្នាឆ្ងាយ ផលិតផល foam លាងមុខឆាកូប៊ីគឺជាផលិតផលដែលផលិតដោយរោងចក្ររបស់ប្រទេសចិនហើយស្តង់ដារគឺហុងកុងតែម្ដងបងប្អូនទាំងអស់គ្នាផលិតផលនេះបានចុះប្រវេទត្រឹមត្រូវអញ្ចឹងនៅពេលដែលបងប្អូនប្រើប្រើបើទំនុកចិត្តប្រើដោយភាពជឿជាក់ពីព្រោះ foam របស់ខ្ញុំអត់មាននៅសារជាតិបកកាត់បណ្ដាយឲ្យខូចមុខនោះទេ ប្រសាសន៍ខាងលើរបស់អុកញ៉ាសាស្ត្រាចារ្យហុងស៊ុយតាមបែបវិទ្យាសាស្ត្រអ្នកគ្រូលងណាលីត្រូវបានមហាជនចូលទៅខមមិនប្រងព្រាតថា មានកន្លែងមួយគេ sponsor ឲ្យខ្ញុំកែច្រមុះខ្ញុំអត់កែទេអ្នកគ្រូខ្ញុំសូមតែធម្មជាតិធម្មជាតិទេអ្នកគ្រូព្រោះយើងមិនអាចមើលដឹងព្រោះតែបែបនេះហើយអ្នកគ្រូខ្ញុំអត់ហ៊ានទៅកែកុននឹងគេខ្លាចខុសហុងស៊ុយស្រឡាញ់អ្នកគ្រូពេញបេះដូងចង់សូមឲ្យអ្នកគ្រូបង្កើត clinic កែសម្ផស្សទៅស្រួលមើលនិងកែនឹងម៉ងខ្ញុំចង់មើលងើហេងជាមួយអ្នកគ្រូណាព្រោះបានតាមដានអ្នកគ្រូយូរហើយតាំងពីគេទៅបង្កើតកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រនៅប៉ុស្តិ៍ PNN មកម្លេះខ្ញុំចាប់អារម្មណ៍ថាអ្នកគ្រូនិយាយមួយមួយតែច្បាស់បកស្រាយបានល្អ។